ឪពុកម្ដាយនឹងកូនណាស់តែមានទំនោរខុសត្រូវទៅកាន់កូនកូនផងមកដាក់ចិត្តតែបង្កើតកូនមកដាក់ចិត្តថាចង់បានកូនអាហ្នឹងវាត្រូវតែមានទំនោរខុសត្រូវគិតឲ្យបានគ្រប់ជ្រុងជ្រោយទាំងអស់អាម៉េចខ្ញុំគេថាគិតមុនគូណាយកអ្នកដតេជាឧបមាយកអ្នកដតេជាឧទាហរណ៍មកមើលគេមានកូនមកសួរគេមកញោមគេត្រូវចំណាយត្រឹងអីខ្លះថ្លៃទឹកដោះគោកូនថ្លៃកតោបថ្លៃសពគ្រប់បែបយ៉ាងទាំងអស់ថ្លៃស្អីទៀតញោមមិនត្រូវដឹងសពគ្រប់បែបយ៉ាងទាំងអស់ញោមមែនទេមានកូនមកហ្នឹងអញ្ចឹងគិតឲ្យបានគ្រប់ជ្រុងជ្រោយបើថាគិតទៅតតេអស់ច្រើនណាស់វ៉ៃចឹងកុំអាលយកអីនេះចេះហើយរស់ស៊ីសិនណាហ្នឹងយើច្បាស់លាស់ចឹងណាញោមណាស់តែយើងវាមិនច្បាស់លាស់ពេលខ្លះហ្នឹងឆិនឆៅឆិនឆៅហ្នឹងបានកូនមកពេលខ្លះចិញ្ចឹមមិនរស់តែចិញ្ចឹមមិនរស់យកទៅផ្ញើម៉ែនេះចេះម៉ែគាត់ចេះមើលហើយសាច់ឈាមគាត់ដែរនោះមើលហើយទៅបីពេលខ្លះឆ្ងាញ់មិនឆ្ងាញ់យ៉ាងម៉េចក៏ប៉ុន្តែក៏ចេះមើលហើយចៅនោះអាហ្នឹងត្រូវយល់ផងណាឪពុកម្ដាយអាហ្នឹងមិនបន្ទោសអីទៅកូនប៉ុន្តែឪពុកម្ដាយហ្នឹងក៏ត្រូវតែមានទំនួលខុសត្រូវបើមិនដូច្នោះទេគេថាមកថាយើងហ្នឹងមិនមានទំនួលខុសត្រូវហ្នឹងវាត្រូវហើយពេលខ្លះនោះនឹងចឹងណាក៏អាងទៅបង្កើតមកហើយឲ្យគេបង្កើតមកហ្នឹងយកទៅចោលឯនេះឯនោះអាហ្នឹងក៏គេដៀលថាយើងហ្នឹងវាអត់គុណស្រ័យអាហ្នឹងវាត្រូវដែរខ្ញុំមែនទេទៅដែរតាប៉ុន្តែគាត់ដែរថាវាមានចំនួនតិចទេបើថាបង្កើតកូនមកហ្នឹងมันបានមើលការខុសត្រូវមកកាន់កូននោះណាមានតិចប៉ុន្តែភាគច្រើនហ្នឹងគឺគេមានទំនួលខុសត្រូវសំបីជាមនុស្សក្រខ្សត់អីយ៉ាងណាតែក៏គេមានទំនួលខុសត្រូវណាញោមមកកាន់កូនប្រុសស្រីហ្នឹងប៉ុន្តែមានតិចបំផុតទេដែលថាពេលខ្លះហ្នឹងมันមានទំនួលខុសត្រូវមកកាន់កូនហ្នឹងបង្កើតកូននោះទៅចោលអញ្ចឹងទៅហើយអ្នកខ្លះហ្នឹងក៏មានទំនួលខុសត្រូវអញ្ចឹងទៅ